សួស្តីអ្នកនរទាំងគ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញដល់អ្នកនរអំពីការទៀតម៉ាស៊ីនកុំព្យូទ័រជាលក្ខណៈ clone ឬក៏ custom PCB ក៏ប៉ុន្តែម៉ាស៊ីនហ្នឹងគឺសម្រាប់បម្រើការងារ office កាយឡ័យក៏ដូចជាការងារទូទៅទេដោយសារតែកម្រិតកម្លាំងនៃម៉ាស៊ីនមួយហ្នឹងគឺស្ថិតនៅក្នុងកម្រិតធម្មតាហើយក៏មិនប្រាជ្ញជាមួយនឹង graphic card តាច់ដែរអញ្ចឹងសម្រាប់ motherboard គឺខ្ញុំប្រើប្រាស់ជាមួយនឹងជីកកបាយ H610M H សម្រាប់ motherboard នេះគឺ ក្រាផិចជាមួយនឹង CPU Intel ចំនួនទី12ឬក៏ទី13បอร์ดហ្នឹងយើងអាចដាក់ RAM បាន2ដ ᱟ មក៏ដោយជាមាន slot M2 មួយដ ᱟ មចូលមកកាន់ CPU គឺ i3 ចំនួនទី12ប៉ុន្តែ CPU នេះគឺអត់មានអសននៅខាងចុងទេអញ្ចឹងមានន័យថា CPU នេះគឺមកជាមួយនឹង Intel graphic មកជាមួយតែជំនាន់ថ្មីគឺ Intel graphic លេខ model របស់វាគឺ UHD 730អញ្ចឹងសម្រាប់ Intel graphic UHD 720ន okay. uh, េ yung, uh, ះគ <c Baum reconcile> pues, uh, ឺវាគ្រាន់បើច្រើនជាង integrated graphic របស់ CPU Intel channel ពីមុនណាដូចជាន6 7 8ឬក៏9អីហ្នឹងអញ្ចឹងសម្រាប់កង្ហាដោយសារតែ CPU នេះគឺអត់មានអសអញ្ចឹងវាមកជាមួយប្រអប់ក៏ដូចជាកង្ហាហើយកង្ហា stock នេះក៏យើងអាចប្រើប្រាស់បានដែរសម្រាប់ការ BOF គឺយើងមិនបាច់ដាក់កង្ហាមានភ្លើងច្នៃលុយបន្ថែមដល់20ហីទៀតហីទៀតទេគឺយើង យកកង់ហាស៊ីនប៉ាវីយកមកប្រាស់ប្រាស់ទៅគឺបានហើយសម្រាប់ដាក់ CPU គឺយើងអាចមើលអាចចុងត្រីកោនឹងឲ្យត្រូវជាមួយនឹង socket នៃ motherboard ហ្នឹងដើម្បីមាននិមិត្តសញ្ញាត្រីកោដូចគ្នាហ្នឹងពេលតែយើងដាក់ហើយបន្ទាប់មកគឺយើងដាក់ cooler អញ្ចឹង cooler ហ្នឹងគឺវាបាន apply ជាមួយនឹងតឹកតាជាអីដែលអ្នកនរគ្នាបានឃើញនៅផ្នែកខាង ਬਾ តអញ្ចឹងណាហើយ cooler នេះផ្នែក ਬਾ តវាក៏មានជាមួយនឹង die spawn ដែរអញ្ចឹងវាប្រសើរឆរើនជាមួយនឹង stock cooler ហ្នឹងការពីបើសិនមិនបើយើងប្រៀបធៀបពីមុនពីមុនណា ពេលដែលយើងដាក់ឲ្យយើងត្រូវដាក់ខ្សែ fancy view ចូលហើយ RAM គឺយើងប្រើ RAM 8G អញ្ចឹង RAM 8G នេះគឺ adequate ហើយក៏វាអត់មានដៃតិចអីដែរហើយភ្លើងក៏អត់មានដែរដោយសារតែការហៀម៉ាស៊ីននេះគឺសន្សំចៃឲ្យអតិថិជនអញ្ចឹងយើងត្រូវប្រើ RAM ដែលសន្សំចៃដែរហើយ RAM នេះគឺមកដើម 8G តែម្ដងអញ្ចឹងអត់ជិបញ្ហាទេសម្រាប់ការងារ office PCIe i3 ប៉ុណ្្នឹងគឺល្មមប្រើប្រាស់តែយើងអាចប្រើប្រាស់ជាមួយនឹងការងារ Word Excel ឆ្លើយ Email Chat ជាមួយនឹង Internet ប្រើ Facebook Telegram ចូលមកកានកាសដោតខ្សែនេះដោតខ្សែ Cache ចូលទៅតាម Data Port អញ្ចឹងអានេះខ្សែទី1ហ្នឹងគឺខ្សែ OJO ខ្សែ OJO 3.0ខ្សែទី2នេះគឺខ្សែ USB 2.0ហើយបន្ទាប់មកអានេះគឺជាខ្សែ Front Panel តក្សាហ្នឹងគឺមានជាមួយនឹងប៊ូតុង power ប៊ូតុង restart ហើយនឹងភ្លើង hard disk ភ្លើង power ហ្នឹងខ្ញុំដោតតម្រូវហ្នឹងគឺភ្លើង hard disk ដោតទី2នេះគឺជាប៊ូតុង restart ដោតទី3នេះគឺជាប៊ូតុង power អញ្ចឹងខ្ញុំរៀងលឿនលឿនតិចហីចូលមកចុងក្រោយនេះគឺជាភ្លើង power អញ្ចឹងភ្លើង power ហើយនិងភ្លើង hard disk ហ្នឹងគឺចតុទៅ case គឺវាមានអាភ្លើងក្រហមខោមពីរអញ្ចឹង វាបង្ហាញយើងដែលវាបញ្ជាក់ថាពេលយើងចឹកតើវាមានដំណើរការអញ្ចឹងណាហើយចូលមកកੰងខ្សែនេះគឺ USB 3.2 USB ហ្នឹងគឺចេញពីខេះមកដោតចូលបອດហើយនេះគឺជា SATA SATA គឺយើងដោតជាមួយនឹងបອດហើយបន្ទាប់មកយើងដោតទៅឧបករណ៍ Hard disk ឬក៏ SSD ចំពោះ Power supply គឺ iGo G3 400W ហើយនេះគឺ8 pin ចូលទៅកាន់ motherboard ដែល8 pin នេះគឺវាផ្ដល់ភ្លើងទៅឲ្យ CPU ហ្នឹងណាអញ្ចឹង8 pin ហ្នឹងគឺយើងអាចចំណាំបានគឺវា4 4គុណនឹង2ហើយបន្ទាប់មកនេះគឺ24 pin 24 pin នេះគឺភ្លើងចូលទៅកាន់ motherboard ដែលវាចែកចាយចរន្តអគ្គិសនីចូលទៅកាន់ board យើងណាអញ្ចឹងឥឡូវយើងបានរៀបចំហើយអស់ហើយខ្ញុំផ្លិចជាមួយនឹង storage គឺប្រើ SSD 250G តាបានថតបង្ហាញអ្នកបងប្អូនតិច ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះបាយបាយ